បាទជាកំហុសធំមួយរបស់សហរដ្ឋអាមេរិកដោយសារតែសង្គ្រាមនេះប្រសិនបើសង្គ្រាមរវាងសហរដ្ឋអាមេរិកនិងអ៊ីរ៉ង់ផ្ទុះឡើងមែននោះសង្គ្រាមនឹងរីកសាយភាយនៅទូទាំងតំបន់មជ្ឈិមបូព៌ារីកសាយភាយនោះចំណុចទី1គឺក្រមសកម្មប្រយុទ្ធឬគេហៅថាចលនាប្រដាប់អាវុធ Armed Force របស់ប្រទេសអ៊ីរ៉ង់នោះដែលអ៊ីរ៉ង់គ្រប់គ្រងដូចជានៅប្រទេសអ៊ីរ៉ាក់នៅប្រទេសស៊ីរីនៅប្រទេសលីបង់នៅប្រទេសយេម៉ិននិងនៅប៉ាឡេស្ទីនជាដើមនោះនឹងក្រោកឈរឡើងប្រយុទ្ធជួយប្រយុទ្ធប្រទេសអ៊ីរ៉ង់ដោយវាយប្រហារទៅលើប្រទេសក្បែរខាងរបស់ខ្លួនដូច្នេះចំណុចនឹងហើយបានជាគេចាត់ទុកថាប្រសិនបើសហរដ្ឋអាមេរិកវាយប្រហារទៅលើប្រទេសអ៊ីរ៉ង់នឹងតដៃវិញហើយប្រសិនបើសហរដ្ឋអាមេរិកវាយប្រហារទៅលើប្រទេសអ៊ីរ៉ង់វាជាកំហុសធ្ងន់ដោយសារតែសង្គ្រាមមិនមែនផ្ទុះនៅតែប្រទេសអ៊ីរ៉ង់ទេគឺវាផ្ទុះនៅទូទាំងតំបន់មជ្ឈិមបូព៌ាតែម្ដងដោយក្រមសកម្មប្រយុទ្ធឬចលនាប្រដាប់អាវុធដែលគ្រប់គ្រងដោយប្រទេសអ៊ីរ៉ង់នោះនឹងចាប់ផ្ដើមវាយប្រហារទៅលើមូលដ្ឋានទ័ពរបស់សហរដ្ឋអាមេរិកឬទីតាំងឈរជើងកងកម្លាំងយោធារបស់សហរដ្ឋអាមេរិកដូចជានៅប្រទេសអ៊ីរ៉ាក់ជាដើមនឹងម្ខាងម្នាក់ម្ខាងគឺខាងគ្រប់គ្រងសហរដ្ឋអាមេរិកម្ខាងទៀតគឺគ្រប់គ្រងខាងប្រទេសអ៊ីរ៉ង់ជាអ្នកទំនុកបំរុងផ្ចង់ផ្ដើមដូច្នេះទីតាំងមូលដ្ឋានទ័ពរបស់សហរដ្ឋអាមេរិកនៅក្នុងប្រទេសអ៊ីរ៉ាក់នឹងរងការវាយប្រហារពីក្រមសកម្មប្រយុទ្ធឬចលនាយោធាដែលគ្រប់គ្រងដោយប្រទេសអ៊ីរ៉ង់ជាចំណុចមួយទៀតដែលថាបើសហរដ្ឋអាមេរិកវាយប្រហារទៅលើប្រទេសអ៊ីរ៉ង់ជាកំហុសធ្ងន់ធ្ងរនោះនៅត្រង់ថាក្នុងសង្គ្រាមនេះប្រទេសផ្សេងក៏អាចត្រូវបានទាញឲ្យចូលទៅក្នុងសង្គ្រាមដែរប្រទេសផ្សេងឲ្យទាញចូលក្នុងសង្គ្រាមនៅត្រង់ថាពេលដែលសង្គ្រាមផ្ទុះឡើងរវាងសហរដ្ឋអាមេរិកនិងអ៊ីរ៉ង់នោះប្រទេសផ្សេងដូចជាសកដានីដូចជាអ៊ីស្រាអែលដូចជាប្រទេសកាតាអារ៉ាប់រួមនិងប្រទេសអូម៉ង់ជាដើមដែលនៅក្បែរប្រទេសអ៊ីរ៉ង់នោះសហរដ្ឋអាមេរិកនឹងយកទីតាំងនោះក្នុងការវាយប្រហារក្នុងការប្រើប្រាស់ទឹកដីដែនគោកឬដែនអាកាសវាយប្រហារទៅលើប្រទេសអ៊ីរ៉ង់ក៏នឹងវាយប្រហារទៅលើប្រទេសនោះវិញដែរមានន័យថាជាការទាញប្រទេសផ្សេងនៅក្នុងតំបន់មជ្ឈិមបូព៌ាឲ្យចូលក្នុងសង្គ្រាមជាមួយប្រទេសអ៊ីរ៉ង់ពេលនោះគេមើលឃើញថាប្រទេសនៅស្ទើរទូទាំងតំបន់មជ្ឈិមបូព៌ាគឺបានរួមសាមគ្គីគ្នាជាមួយសហរដ្ឋអាមេរិកព្រួតវាយទៅលើតែប្រទេសអ៊ីរ៉ង់មួយដូច្នេះរឿងនេះអ៊ីរ៉ង់ដែលមានសម្ព័ន្ធមិត្តរុស្ស៊ីនិងចិនកូរ៉េខាងជើងហើយនិងប្រទេសប៉ាគីស្ថាននោះគឺប្រទេសទាំងនោះអាចនឹងរួមដៃគ្នាជួយទៅប្រទេសអ៊ីរ៉ង់ដែរដោយសារអីដោយសារតែប្រទេសនៅក្នុងតំបន់មជ្ឈិមបូព៌ារួមគ្នាព្រួតគ្នាវាយប្រហារទៅលើប្រទេសអ៊ីរ៉ង់ដូច្នេះប្រទេសដែលជាសម្ព័ន្ធមិត្តរបស់ប្រទេសអ៊ីរ៉ង់មានរុស្ស៊ីចិនប៉ាគីស្ថានជាដើមដែលជាសម្ព័ន្ធមិត្តរបស់ប្រទេសអ៊ីរ៉ង់រឿងអីដែលมันអាចព្រួតគ្នាជាមួយនឹងអ៊ីរ៉ង់វាយប្រហារទៅលើសហរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្តវិញដូច្នេះរឿងនេះមានន័យថាវារីកកាន់តែធំហើយពេលនោះបើនិយាយសម្រាប់អ៊ីរ៉ង់ម្នាក់ឯងគឺអ៊ីរ៉ង់នឹងប្រើអស់លទ្ធភាពក្នុងការវាយប្រហារទៅលើសហរដ្ឋអាមេរិកវិញទៅលើសហរដ្ឋអាមេរិកកងទ័ពក្នុងដែនទឹករបស់សហរដ្ឋអាមេរិកផងទៅលើមូលដ្ឋានទ័ពរបស់សហរដ្ឋអាមេរិកនៅក្នុងប្រទេសនានានៅតំបន់មជ្ឈិមបូព៌ាដូចជាប្រទេសកាតាអារ៉ាប់រួមអ៊ីស្រាអែលហ្សកដានីអូម៉ង់បារ៉ែនជាដើមនោះគឺសុទ្ធតែជាគោលដៅវាយប្រហារពីសំណាក់អ៊ីរ៉ង់ចឹងហើយអ៊ីរ៉ង់នឹងប្រើអស់លទ្ធភាពដើម្បីវាយប្រហារទៅលើប្រទេសទាំងនោះហើយប្រទេសទាំងនោះពេលដែលត្រូវធ្ងន់រងរបួសក៏នឹងតដៃទៅលើប្រទេសអ៊ីរ៉ង់វិញដូច្នេះមានន័យថាដែលថាសហរដ្ឋអាមេរិកនឹងមានកំហុសធ្ងន់ធ្ងរនោះនៅត្រង់ថាពេលដែលសង្គ្រាមជាមួយប្រទេសអ៊ីរ៉ង់ផ្ទុះឡើងនោះនឹងធ្វើឲ្យក្រមសកម្មប្រយុទ្ធដែលគ្រប់គ្រងដោយអ៊ីរ៉ង់វាយប្រហារធ្វើសង្គ្រាមនឹងទាញប្រទេសផ្សេងនៅក្នុងតំបន់ឲ្យចូលរួមក្នុងសង្គ្រាមរវាងសហរដ្ឋអាមេរិកនិងប្រទេសអ៊ីរ៉ង់ដែរបាទ